បាទសួស្តីបងប្អូនទាំងអស់គ្នាតោះអញ្ចឹងថ្ងៃហ្នឹងយើងមកជួបជាមួយលោកគ្រូទីរីតកតងជាមួយនឹងលំហាត់អាដិនជាតម្រូវព័ត៌មានសេណេទិកហើយយើងមករៀនទាំងអស់គ្នាហើយយើងមើលវីដេអូហ្នឹងទៅដឹងតែចេះហើយលំចម្បូរលំហាត់ហ្នឹងអញ្ចឹងណាហើយគ្រូយកប្រធានដែលតកតងជាមួយនឹងអឺការ៉េបញ្ចេញពិរឹសឲ្យពួកយើងមើលអញ្ចឹងយើងមុននឹងធ្វើយើងត្រូវអានប្រធានឲ្យវាយល់ថាគេចង់សួរអីគេហើយគេប្រាប់អីគេយើង បើយើងដឹងហើយយើងត្រូវហៅផ្លូវតែត្រូវហៅវាអញ្ចឹងណាអញ្ចឹងករណីចំនួនលុយក្លេតិតប្រភេទនីមួយនីមួយអញ្ចឹងលុយក្លេតិតប្រភេទនីមួយមានប៉ុន្មានប្រភេទគឺមាន4ប្រភេទអញ្ចឹង4ប្រភេទបានន័យថាមាន A មាន T មាន C មាន G អញ្ចឹង A និង T នេះស្មើគ្នាបើយើងឃើញ A ដូចឃើញ T អញ្ចឹងបើយើងឃើញ C ដូចឃើញ G អញ្ចឹងគឺចង់ហៅ4ប្រភេទហ្នឹងហើយបំរាបយើងគេថាមូលេគុលអាឌិន មួយមានសម្ព័ន្ធអ៊ីដ្រូសែនអញ្ចឹងកលែងសម្ព័ន្ធអ៊ីដ្រូសែននឹងយើងតាងដោយ LH បាទនឹងໜ່ວຍក្លេតិតសរុបអញ្ចឹងកលែងໜ່ວຍក្លេតិតសរុបនឹងគឺយើងតាងដោយ M របស់វាមានបញ្ញាអញ្ចឹងមានន័យថាវាប្រាកដពាក្យសម្ព័ន្ធអ៊ីដ្រូសែនសរុបនឹងចំនួនໜ່ວຍក្លេតិតសរុបអញ្ចឹងនឹងនឹងបានន័យថាបូកអញ្ចឹងយើងយក LH បូកជាមួយនឹង M ស្មើប៉ុណ្ណឹង ហើយគេប្រាប់ថា molecule adenine មានផលគុណកន្លែងផលគុណនឹងបានេថាគុណយេផលគុណណាអញ្ចឹងគុណរវាងអីគេ C1C បានេថាផលគុណ C1C យើងយក C1C គុណគ្នាបើសិនជីគេឲ្យផលបូកយើងយក C1C បូកគ្នាបើសិនជីគេឲ្យផលចែកឬក៏ផលធៀបចែកនិងធៀបដូចគ្នាបានេថាយើងយក C ឬ Z បាទយើងយក C ឬ Z ស្មើនឹងតម្លៃលេខដែលគេឲ្យគឺ16% ពន្តែកលៃនេះគេប្រើពាក្យផលគុណអញ្ចឹងបើផលគុណយើងយកសេគុណជាមួយនឹងសេបាទអញ្ចឹងយើងដឹងពីរបរប្រាប់ដែលគេឲ្យឥឡូវយើងមករៀនដោះស្រាយទាំងអស់គ្នាតោះអញ្ចឹងគ្រូដាក់កំណែមកករណីចំនួនຫນ້ອຍខ្លេអូទិតប្រភេទនីមួយនីមួយ បាទប្រភេទនេះមួយនេះមួយអញ្ចឹងយើងត្រូវមានបំរាបណាអញ្ចឹងយើងដាក់មកបំរាបយើងគេថាសម្ព័ន្ធ iodozen lh បូកជាមួយនឹង n នឹងបូកណាបូកជាមួយនឹង m ស្មើនឹង336បាទហើយគេឲ្យផលគុណរវាង c និង z អញ្ចឹងបាននេថា c គុណជាមួយនឹង z ស្មើនឹង16%តោះអញ្ចឹងបំរាបអញ្ចឹងអ្វីដែលយើងត្រូវធ្វើមុនគេ គឺយើងនេះយើងបែងអានេះឲ្យចាញ់ជាភាគរយ1អញ្ចឹងឧទាហរណ៍ថា C * 1 Z អញ្ចឹងបានន័យថា C 1 Z នឹងវាស្មើគ្នាបាទស្មើគ្នាបានន័យថា C * 1 C អញ្ចឹង C * 1 C ស្មើអីគេ C² ឬក៏ Z * 1 Z ស្មើនឹង Z² ប្រសិនថា C 1 Z ស្មើគ្នាអញ្ចឹងយើងយកអាចយកវាគុណគ្នាបានណាអញ្ចឹង ពេលគុណគ្នាទៅយើងបានសេ ² ក៏បានហ្សេ ² ក៏បានអញ្ចឹងយើងដាក់តាមបំរាប់បាទតាមបំរាប់អញ្ចឹងតាមបំរាប់សេ*គុណនឹងហ្សេគឺស្មើនឹង16%តែសេនឹងហ្សេហ្នឹងស្មើគ្នាទេត្រូវអត់បើស្មើគ្នាយើងបានសេ ² ក៏បានហ្សេ ² ក៏បានកន្លែង16%នេះអញ្ចឹងអឺបើសិនជាយើងចង់បាត់ក៉ារ៉េយើងត្រូវពះឬលវី ប៉ុន្តែភាគរយនេះយើងបញ្ចេញពីរឹសអត់កើទេអញ្ចឹងយើងធ្វើម្បត្តិភាគរយដើម្បីម្បត្តិភាគរយយើងត្រូវចែកនឹង100អញ្ចឹងសេកែរេគឺស្មើ16លើ100បាទហើយយើងយើងម្បត្តិកែរេយើងមិនបញ្ចេញពីរឹសអញ្ចឹងពេលយើងបញ្ចេញពីរឹសមានថាយើងម្បត្តិកែរេយើងត្រូវបករឹសអញ្ចឹងយើងយក16ចែកនឹង100ហើយយើងបករឹសមកអញ្ចឹង16 16នេះវាបាន4 * 4 ចឹងបាន4 4ក៉ារ៉េបាទតែពេល100 100គឺស្មើ10 * 10អញ្ចឹងវាស្មើនឹង10ក៉ារ៉េអញ្ចឹងពេលយើងបែងពីរឹសមកបាន4លឺលឺ10អញ្ចឹងបើសិនជាយើងចែកមកបាន0.4អញ្ចឹងកន្លែងហ្នឹងដនសាអាលឺនេះវាជាភាគរយអញ្ចឹងដើម្បីចេញជាភាគរយវិញយើងត្រូវគុណនឹង100វិញពេលយើងគុណនឹង100បាន40ភាគភាគរយបាទបាន40%អញ្ចឹងយើងឃើញ យើងឃើញភាគរយ C ហីអញ្ចឹងយើងត្រូវរកភាគរយ A អញ្ចឹងរកភាគរយ A រកតាមរូបមន្តនេះតាមគោលកែបំពេញបានយើង A បំពេញជាមួយនឹង T C បំពេញជាមួយនឹង Z អញ្ចឹងនាំឲ្យ A = T C = Z អញ្ចឹងយើងបានភាគរយ A បាទបូកជាមួយនឹងភាគរយ T បូកភាគរយ C បូកភាគរយ Z គឺស្មើនឹង100%ដោយសារតែ C10 ស្មើគ្នាហើយ T ស្មើគ្នាចឹងកន្លែងនេះយើងបូកគ្នាមកយើងបាន2% A បាទបូកជាមួយកន្លែងនេះបានបូក2% C អញ្ចឹងកន្លែងនេះបើយើងបូកចូលគ្នាយើងដាក់2% T ក៏បាន លラインនេះបូកចូលគ្នាបាន2% Z ក៏បានអត់អីដល់ស្មើគ្នាអញ្ចឹងស្មើ100 100%អញ្ចឹងលោកគ្រូចាប់ពីរជាកតាអញ្ចឹងបាន2កតាភាគរយ A បាទបូកជាមួយនឹងភាគរយ C ស្មើនឹង100%អញ្ចឹងពេលគ្រូបោះ2ដល់អង្គខាងនេះយក100នឹងចែកនឹង2ពេលចែកនឹង2បាន50%អញ្ចឹងគឺភាគរយ A បូកជាមួយនឹងភាគរយ C គឺស្មើនឹង100បាទភាគរយចែកជាមួយនឹង អឺចែកជាមួយនឹង2អញ្ចឹងវាស្មើនឹង50ភាគភាគរយអញ្ចឹងអូនឯងបោះរោអូនឯងបោះរោភាគរយបោះរោភាគរយ A មកអញ្ចឹងភាគរយ A បាទភាគរយ A គឺស្មើស្មើនឹង50ភាគរយដកជាមួយនឹងភាគរយ C អញ្ចឹងភាគរយ C គឺយើងជំនួសមកយើងបាន50ភាគរយដកជាមួយនឹង 40%ជាងស្មើនឹង10%បាទស្មើនឹង10%អញ្ចឹងយើងធ្វើអញ្ចឹងហើយយើងធ្វើមិនទៀតគឺយើងដាក់តាមសមាមាត្រតាមសមាមាត្រមកណាជាងតាមសមាមាត្រជាងតាមសមាមាត្រគឺ a ស្មើភាគរយ a គុណនឹង m ចែកជាមួយនឹង100អញ្ចឹងយើងជំនួសភាគរយ a ចូលភាគរយ a យើងគឺ10 ភាគរយអញ្ចឹងមាននេថា 10m ឬលើ100យើងដាក់សមីការ1មែនណាតែពេល c ស្មើឲ្យភាគរយ c គុណនឹង m ចែកនឹង100អញ្ចឹងយើងបាន40នឹងឲ្យ 40m ឬលើ100យើងដាក់សមីការ2តោះឥឡូវយើងចប់ត្រឹមហ្នឹងហើយយើងមិនមើលកន្លែងបំរាបដៃគេឲ្យនេះអញ្ចឹងយើងធ្វើវិចាររូបមន្តសម្ព័ន្ធ hydrogen ផ្សេងវិចាររូបមន្ត m ផ្សេងដើម្បីហែកវាអញ្ចឹង រូបមន្តអលហាអលហាមិនស្មើ 2a បូកឲ្យ 3c ត្រូវអត់តែពេល m វាមិនស្មើ 2a បូកឲ្យ2 2c អញ្ចឹងបើបានហ្នឹងបូកចូលគ្នាយើងបាន 2a បូកឲ្យ 3c បាទបូកឲ្យ 2a បូកឲ្យ 2c ហើយស្មើតម្លៃលេខដែលគេឲ្យនេះអញ្ចឹងកន្លែងនេះ 2a មួយ 2a បាន4 4a បូកជាមួយនឹង បាទបងជាមួយនឹង C1C បាន5 5C អញ្ចឹងស្មើតម្លៃលេខដែលគេឲ្យមកហើយយើងយកតម្លៃលេខនេះមកជំនួសក្នុងនេះតម្លៃលេខនេះមកជំនួសក្នុងនេះទៅយើងឃើញអមហ៎ពេលឃើញអមយើងអាចហូរនុយមួយនុយមួយបានហើយតោះអញ្ចឹងយើងវិចាររូបមន្តសម្ព័ន្ធអ៊ីដ្រូសែនមកអញ្ចឹងដោយ A ភ្ជាប់ T ដោយសម្ព័ន្ធបាទសម្ព័ន្ធសម្ព័ន្ធ Ethrozen 2ហើយ C ភ្ជាប់ Z ដោយសម្ព័ន្ធ Ethrozen Ethrozen 3អញ្ចឹងយើងបាន LH វាស្មើ 2A បូកឲ្យ3 3C តោះអញ្ចឹង M រូបមន្ត M យើង M វាមិនស្មើអីគេ A បូក T បូក c បូក z អញ្ចឹងកន្លែងនឹង m នឹងស្មើ 2a បូកឲ្យ2 2c ត្រូវអត់អញ្ចឹងយើងយកមកជំនួសកន្លែងនេះមកនេះជិះយកមកជំនួសកន្លែងនេះមក lh បូកឲ្យ m វានឹងស្មើ336អញ្ចឹងកន្លែង lh នេះយើងជំនួសដល់មកកដប់នេះកន្លែង m យើងជំនួសដល់មកកដប់នេះអញ្ចឹងយើងជំនួសមកយើងបាន 2a បូកឲ្យ 3c បាទបូកឲ្យ 2a បូកឲ្យ2 2c ស្មើនឹង360 3360អញ្ចឹងកន្លែងនេះ a និង a បូកចូលគ្នាបាន a និង a បូកចូលគ្នាបាន c និង c បូកចូលគ្នាបានអញ្ចឹងយើងបានយើងបានន័យគេយើងបាន 4a បាទ 4a 4a បូកជាមួយនឹង5 5c ស្មើ360អញ្ចឹងយើងដាក់សមីការ3បាទ តោះមកយើងយក1និង2ជំនួសក្នុង3អញ្ចឹងយក1និង2ជួស3បាទអញ្ចឹងយើងជំនួសមកអញ្ចឹងកន្លែងកន្លែងកន្លែង A នេះយើងជំនួសដោយមកកដប់នេះកន្លែង A យើងជំនួសហើយមកកដប់នេះតែពេលកន្លែងកន្លែងកន្លែង C យើងជំនួសដោយមកកដប់នេះមកអញ្ចឹងយើងបានន័យគេយើងបាន4នៅដដែលតែកន្លែង A ហ្នឹងយើងជំនួសដោយ10 m n 100បាទបូកជាមួយនឹង5នៅដដែលតែ 40m លលើ100ស្មើ3000 360អញ្ចឹងអញ្ចឹងយើងគុណបញ្ចូលមកយើងគុណបញ្ចូលមកអញ្ចឹងយើងបានយើងបាន 40m បាទបូកជាមួយនឹងបូកជាមួយនឹងអញ្ចឹងកន្លែងនេះយើងបាន20 20វាវាបាន40 200 200m អញ្ចឹងនៅលើនៅលើ100បាទនៅលើ100ភៀកបែងវាដូចគ្នាគ្រូដាក់យករួមមកវាស្មើនឹងប៉ុណ្ណឹងអញ្ចឹងយើងយើងបូកចូលគ្នាមកយើងបានប៉ុន្មានយើងបូកចូលគ្នាមកយើងបាន 240m 240m អញ្ចឹងយើងបាន 240m លើ100យើងបោះ100មកអញ្ចឹងយើងបាន m ស្មើ300 3600គុណជាមួយនឹង100បាទចែកជាមួយនឹងអញ្ចឹងកន្លែងនេះយើងបានយើងបាន200មែន240បាទ240អញ្ចឹងយើងចែកមកយើងបាន1440អញ្ចឹងយើងឃើញ m នេះយើងឃើញ m ណាអញ្ចឹងយើងយកតម្លៃ m ហ្នឹងយកមកជំនួសក្នុងនេះមកយើងឃើញ a យើងយកតម្លៃ m មកជំនួសក្នុងនេះយើងឃើញយើងឃើញ s អញ្ចឹងគ្រូជំនួសកន្លែងនេះហើយណា ចឹងគូរចំនួនកន្លែងនេះឲ្យចឹងយើងបានយើងបានន័យគេយើងបាន A គឺស្មើបាទស្មើមែន10គុណជាមួយនឹង M យើងគឺ100 M 1140ចឹងចែកនឹង100ចឹងវាស្មើជាមួយនឹង10 10 40ចឹង100 140បន្តមក C C យើងគឺ40 M ចឹងកន្លែង M នឹងយើងជំនួសដោយ ប៉ុណ្្នឹងមកបាទចំនួនដែលប៉ុណ្្នឹងអញ្ចឹងយើងបានប្រើតែអង្គយើងចំនួនដែលប៉ុណ្្នឹងមកចែកជាមួយនឹង100បាទអញ្ចឹងកន្លែងនេះគឺ0នឹង0យើងសម្រួលចោលវានៅសល់14 * 40អញ្ចឹងយើងបាន16 16 * 1អញ្ចឹង500 560បាទអញ្ចឹងគណាតវាគឺនុយនុយក្លឿតតិ នុយនុយឆ្លើតិចហើយយើងដាក់ដូចនេះមក a ស្មើ t ស្មើ m c ស្មើ c ស្មើ m ចប់ហើយអញ្ចឹងលំហាត់យើងគឺមានតែប៉ុណ្្នឹងឯងបើសិនជាមានចម្ងល់អ្វីណាអាចខមមិនខាងក្រោមបានបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយបាយបាយ